្រីការបរទេសអាមេរិកលោកម៉ៃប៉ុំពេអូនឹងធ្វើដំណើរទស្សនកិច្ចទៅកាន់ទីស្នាក់ការកណ្ដាលនៃអង្គការសហប្រជាជាតិនៅថ្ងៃប្រហ័សទី20ខែសីហាឆ្នាំ2020ក្នុងគោលបំណងស្វែងរកការគាំទ្រពីក្រុមប្រឹក្សាសន្តិសុខជាតិដើម្បីពន្យារការដាក់ទណ្ឌកម្មសពីវុធលើប្រទេសអ៊ីរ៉ង់នេះបើតាមប្រភពពីមន្ត្រីការទូតរបស់អង្គការសហប្រជាជាតិដកស្រង់ចេញផ្សាយដោយសារព័ត៌មាន CNA នាព្រឹកថ្ងៃពុធទី19ខែសីហាឆ្នាំ2020ក្នុងដំណើរទស្សនកិច្ចខាងលើនេះលោកប៉ុំពេអូទំនងជានឹងជួបជាមួយឯកអគ្គរដ្ឋទូតឥណ្ឌូនេស៊ីប្រចាំអង្គការសហប្រជាជាតិគឺលោកឌៀនឆ្រេនឆាដានីដែលជាប្រធានបដូវេននៃក្រុមប្រឹក្សាសន្តិសុខនាពេលបច្ចុប្បន្នដើម្បីដាក់ពាក្យបណ្ដឹងទាមទារឲ្យក្រុមប្រឹក្សាដ៏មានឥទ្ធិពលមួយនេះពិចារណាដាក់ទណ្ឌកម្មឡើងវិញទៅលើប្រទេសអ៊ីរ៉ង់ដែលសហរដ្ឋអាមេរិកចោទប្រកាន់ថាមិនបានគោរពកិច្ចព្រមព្រៀងនុយក្លេអ៊ែរបើទោះបីជាទីក្រុងវ៉ាស៊ីនតោនខ្លួនឯងបានដកខ្លួនចេញពីកិច្ចព្រមព្រៀងនេះតាំងពីឆ្នាំ2018ហើយក៏ដោយនោះរដ្ឋមន្ត្រីការបរទេសអាមេរិកទុកនេះក៏នឹងជួបជាមួយនឹងប្រធានអង្គការសហប្រជាជាតិលោកអាន់តូនីញ៉ូ-ហ្គតារេសផងដែរគូជំរាបថានៅថ្ងៃសុក្រទី14ខែសីហាឆ្នាំ2020កន្លងទៅក្រុមប្រឹក្សាសន្តិសុខនៃអង្គការសហប្រជាជាតិបានបោះឆ្នោតប្រឆាំងសេចក្តីសម្រេចស្នើឡើងដោយអាមេរិកដែលចង់ឲ្យអង្គការសហប្រជាជាតិពន្យារការដាក់ទណ្ឌកម្មសពាវុធលើអ៊ីរ៉ង់ខណៈដែលកិច្ចព្រមព្រៀងនុយក្លេអ៊ែរឆ្នាំ2015បានចែងថាទណ្ឌកម្មរបស់អង្គការសហប្រជាជាតិលើអាវុធអ៊ីរ៉ង់នឹងត្រូវចាប់សុពលភាពនៅខែតុលាចុងឆ្នាំ2020តែម្ដង